លោកអ្នកនាងជាទីមេត្រីអបនិយុត្តិរដ្ឋមន្ត្រីលោកជំទាវម៉ែនសំអនបានអញ្ជើញបើកសន្និបាតប្រចាំឆ្នាំរបស់ក្រសួងទំនាក់ទំនងជាមួយរដ្ឋសភាព្រឹទ្ធសភានិងអធិការកិច្ចលោកជំទាវកតិសង្គហបណ្ឌិតម៉ែនសំអនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងទំនាក់ទំនងជាមួយរដ្ឋសភាប្រសិទ្ធិនិងអធិការកិច្ចបានអញ្ជើញជាអធិបតីក្នុងពិធីបើកសន្និបាតបូកសរុបលទ្ធផលការងារប្រចាំឆ្នាំ2020និងទិសដៅការងារឆ្នាំ2021របស់ក្រសួងទំនាក់ទំនងជាមួយរដ្ឋសភាប្រសិទ្ធិនិងអធិការកិច្ចនាព្រឹកថ្ងៃទី2ខែកុម្ភៈឆ្នាំ2021នៅភោជនីយដ្ឋានទុនលេបាសាក់2ខណ្ឌចំការមនរាជធានីភ្នំពេញលោកជំទាវកតិសង្គហបណ្ឌិតម៉ែនសំអនមានប្រសាសន៍ថាសន្និបាតនេះមានគោលបំណងត្រួតពិនិត្យវិដំឡៃនិងបូកសរុបលទ្ធផលការងារដែលក្រសួងសម្រេចបានក្នុងឆ្នាំកន្លងមកនិងដាក់ចេញនូវវិធានការទិសដៅថ្មីៗសម្រាប់អនុវត្តឆ្នាំបន្ទាប់ដើម្បីបំពេញការងារជូនរាជរដ្ឋាភិបាលនិងបំរើប្រជាជនសម្ដៅរួមចំណែកពង្រឹងអភិបាលកិច្ចល្អដែលជាឧត្តមប្រយោជន៍របស់សង្គមជាតិទាំងមូលស្របតាមយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4ដោយបានកំណត់នូវអាទិភាពសុចនាករនិងក្របខ័ណ្ឌពេលវេលាច្បាស់លាស់សម្រាប់អនុវត្តនិងយន្តការសម្រាប់តាមដានត្រួតពិនិត្យនិងវិដំឡៃផ្អែកលើលទ្ធផលការងារព្រមទាំងមានកំណត់ការទទួលខុសត្រូវរបស់ក្រសួងស្ថាប័ននៅតាមមុំឬវិស័យនីមួយៗឲ្យទទួលបានជោគជ័យតាមផែនការសន្និបាតរយៈពេលមួយថ្ងៃនេះក៏មានរបៀបវារៈចំនួន4ដែលនឹងត្រូវដាក់ចូលក្នុងកិច្ចពិភាក្សារួមមាន1ការពង្រឹងប្រសិទ្ធភាពកិច្ចការទំនាក់ទំនងជាមួយរដ្ឋសភាប្រសិទ្ធភាពនិងផ្សព្វផ្សាយច្បាប់2ការពង្រឹងប្រសិទ្ធភាពកិច្ចការរដ្ឋបាលនិងហិរញ្ញវត្ថុ3ការពង្រឹងប្រសិទ្ធភាពកិច្ចការអធិការកិច្ចទទួលពាក្យបណ្ដឹងនិងដោះស្រាយពាក្យបណ្ដឹង4ការអភិវឌ្ឍធនធានមនុស្សតាមរយៈវិទ្យាស្ថានអធិការកិច្ចលោកជំទាវឧបនាយករដ្ឋមន្ត្រីបានបញ្ជាក់ថាក្រសួងទំនាក់ទំនងជាមួយរដ្ឋសភាប្រសិទ្ធភាពនិងអធិការកិច្ចមានទស្សនៈវិស័យអភិវឌ្ឍស្ថាប័នឲ្យក្លាយជារដ្ឋបាលទំនើបមួយប្រកបដោយសមត្ថភាពប្រសិទ្ធភាពនិងប្រសិទ្ធផលដើម្បីធ្វើជាភ្នែកជាត្រចៀករបស់រាជរដ្ឋាភិបាលបម្រើប្រជាពលរដ្ឋការពារសុវត្ថិភាពសាធារណៈការពារសិទ្ធិនិងផលប្រយោជន៍ស្របច្បាប់របស់ស្ថាប័ននិងប្រជាពលរដ្ឋពង្រឹងដំណាក់ភាពអភិបាលកិច្ចល្អនិងនីតិរដ្ឋដើម្បីប្រែក្លាយទស្សនវិស័យខាងលើឲ្យទៅជាការពិតក្រសួងមានបេសកកម្មគឺបំពេញការងារដោយច្បាប់ជាគោលក្នុងការផ្សព្វផ្សាយច្បាប់ជូនប្រជាពលរដ្ឋធ្វើអធិការកិច្ចតាមឋានការអនុវត្តច្បាប់និងដោះស្រាយបណ្ដឹងដើម្បីសម្រេចលទ្ធផលដែលបានកំណត់ក្នុងផែនការយុទ្ធសាស្ត្ររបស់ក្រសួងក្នុងគោលដៅទប់ស្កាត់បាតុភិតអសកម្មអំពើពុករលួយនិងការរំលោភដោយអំណាចដើម្បីបំរើប្រជាពលរដ្ឋនិងបង្កើនជំនឿជឿជាក់មកលើរាជរដ្ឋាភិបាលទេសរដ្ឋមន្ត្រីអាដាមអូស្មាន់ហាសានអញ្ជើញចែកអំណោយដល់ប្រជាពលរដ្ឋមានជីវភាពខ្វះខាតក្នុងខណ្ឌរិស័យកែវរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី2ខែកុម្ភៈឆ្នាំ2021ឯកឧត្តមទេសរដ្ឋមន្ត្រីអូស្មាន់ហាសានទទួលបន្ទុកបេសកកម្មពិសេសនៅជាប្រធានអង្គការមូលនិធិអភិវឌ្ឍមូស្លីមកម្ពុជាបានអញ្ជើញចែកអំណោយសង្គ្រោះដល់ប្រជាពលរដ្ឋក្រីក្រប្រមាណ500គ្រួសារមកពីសង្កាត់ចំនួន4គឺសង្កាត់ទួលសង្កែទី1សង្កាត់ទួលសង្កែទី2សង្កាត់ឫស្សីកែវនិងសង្កាត់គីឡូម៉ែត្រលេខ6ក្នុងខណ្ឌឫស្សីកែវរាជធានីភ្នំពេញឯកឧត្តមទេសរដ្ឋមន្ត្រីមានប្រសាសន៍បង្ហាញពីមោទនភាពដែលយើងទាំងអស់គ្នាមានមេដឹកនាំប្រទេសដ៏ល្អដែលបានគ្រប់គ្រងដឹកនាំប្រទេសជាតិឲ្យមានសុខសន្តិភាពមានការអភិវឌ្ឍរីកចម្រើនលើគ្រប់វិស័យជាពិសេសការរក្សាបាននូវសុខដុមនីយកម្មរវាងជាតិសាសន៍និងសាសនាយ៉ាងល្អធ្វើឲ្យប្រជាពលរដ្ឋរស់នៅមានសាមគ្គីភាពដោយភាពសុខសាន្តពុំដែលកើតមាននូវចំនួនបែកបាក់រវាងជាតិសាសន៍និងសាសនាម្ដងណាឡើយឯកឧត្តមក៏បានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសម្ដេចតេជោបើទោះបីរដ្ឋធម្មនុញ្ញបានកំណត់យកព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋប៉ុន្តែសម្ដេចមិនបានរើសអើងចំពោះសាសនាដទៃនោះឡើយទៅទៅវិញសម្ដេចតែងបានយកចិត្តទុកដាក់ផ្ដល់កម្លាំងចិត្តគ្រប់គ្រងដល់គ្រប់សាសនាក្នុងការបើកសិទ្ធិសេរីភាពទៅលើការគោរពប្រតិបត្តិជំនឿសាសនាទៅតាមការស្រឡាញ់ពេញចិត្តរបស់ប្រជាពលរដ្ឋដើម្បីរក្សាការពារ
ទំនៀមទម្លាប់ប្រពៃណីដែលខ្លួនស្រឡាញ់ពេញចិត្តឲ្យបានគង់វង្សលើពីនេះសម្ដេចតេជោនាយករដ្ឋមន្ត្រីមិនបានរើសអើងឬបែងចែកចំពោះប្រជាពលរដ្ឋដែលគ្រប់សាសនាផ្សេងគ្នានោះឡើយជាស្ដែងចំពោះសាសនាអ៊ីស្លាមកម្ពុជាត្រូវបានសម្ដេចតែងតាំងទូតនីតិឋានៈនៅក្នុងស្ថាប័ននីតិបញ្ញត្តិមានប្រសិទ្ធិរដ្ឋសភានិងស្ថាប័ននីតិប្រតិបត្តិក្នុងជួររាជរដ្ឋាភិបាលមានឋានៈស្មើទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីនិងទូតនីតិជារដ្ឋលេខាធិការអនុរដ្ឋលេខាធិការអភិបាលរងខេត្តក្រុងស្រុកខណ្ឌក្រុមប្រឹក្សារាជធានីខេត្តស្រុកខណ្ឌសង្កាត់ដើម្បីឲ្យចូលរួមចំណែកកសាងនិងអភិវឌ្ឍប្រទេសជាតិឲ្យបានរីកចម្រើនសូមបញ្ជាក់ថាអំណោយទាំងនេះគឺទទួលបានការឧបត្ថម្ភពីអង្គការមូលនិធិអភិវឌ្ឍមូស្លីមកម្ពុជា CMDF សហការរៀបចំដោយសមាគមអភិវឌ្ឍនារីអ៊ីស្លាមកម្ពុជា CIWODA សមាគមសម្ព័ន្ធយុវជនមូស្លីមកម្ពុជាCMYA សហភាពបញ្ញវន្តមូស្លីមកម្ពុជា CMIU ដែលក្នុងមួយគ្រួសារទទួលបានអង្ករ20គីឡូក្រាមចែកលាងដៃមួយដបកន្លះលីត្រនិងម៉ាស់មួយប្រអប់ចំនួន50ម៉ាស់ខ្សែភាពយន្តប្រវត្តិសាស្ត្រដំបូងរបស់កម្ពុជាគឺរឿងកូនប្រុសក្រុមពលិព្រះច័ន្ទពេញបរមីនឹងត្រូវចាប់ផ្ដើមផលិតក្រោយប្រកាសសមាជិកភាពគណៈកម្មការផលិតភាពយន្តខ្សែភាពយន្តប្រវត្តិសាស្ត្រដំបូងគេរបស់ព្រះរាជាណាចក្រកម្ពុជាដែលរៀបរាប់ពីខ្សែជីវិតពិតរបស់សមមិត្តហ៊ុនសែនដែលបច្ចុប្បន្នជាស្ថាបនិកមគ្គទេសឯកនិងប្រតិបត្តិការនយោបាយឆ្នះឆ្នះដែលបាននាំមកនូវសន្តិភាពនិងការឯកភាពជាតិពេញលេញគឺសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានឹងត្រូវចាប់ផ្ដើមផលិតក្រោយការប្រកាសសមាជិកភាពគណៈកម្មការផលិតភាពយន្តដែលមានឯកឧត្តមមហាយុទ្ធរដ្ឋលេខាធិការក្រសួងព័ត៌មានជាប្រធានគណៈកម្មការផលិតភាពយន្តរឿងកូនប្រុសក្រុមពលឺប្រជាជនពេញបរមីឯកឧត្តមអ្នកឧត្តមសេនីយ៍គតិបណ្ឌិតហ៊ីងប៊ុនហៀងអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរភូមិន្ទមេបញ្ជាការដ្ឋានអង្គរៈនៅជាទីប្រឹក្សាផលិតភាពយន្តរឿងកូនប្រុសក្រោមពន្លឺព្រះច័ន្ទពេញបរមីបានមានប្រសាសន៍ថាដើម្បីឲ្យភាពយន្តប្រវត្តិសាស្ត្រដែលនិយាយពីប្រវត្តិពិតរបស់រដ្ឋបុរសនិងដើម្បីឲ្យការផលិតប្រកបដោយគុណភាពត្រូវទៅនឹងសម័យកាលដើម្បីស្វែងរកសម្ភារៈផ្សេងផ្សេងសម្រាប់បំពាក់ដល់តួអង្គនានាក្នុងឆាកប្រយុទ្ធនាសម័យសង្គ្រាមប្រវត្តិសាស្ត្រឲ្យដូចទៅនឹងទស្សនវិជ្ជាពិតពិតក្នុងអំឡុងរបបបនប្រឡាយពូជសាសពិតប្រកបឯកឧត្តមមហាយុទ្ធរដ្ឋលេខាធិការក្រសួងព័ត៌មាននិងជាប្រធានគណៈកម្មការផលិតភាពយន្តរឿងកូនប្រុសក្រោមពន្លឺព្រះច័ន្ទពេញបរមីមានប្រសាសន៍ថាដោយសារដំណើររឿងនៃខ្សែភាពយន្តមានលក្ខណៈប្រវត្តិសាស្ត្រកម្រិតថ្នាក់ជាតិជាប្រវត្តិនៃខ្សែជីវិតជាក់ស្ដែងរបស់សម្ដេចតេជោផងនោះដូច្នេះក្នុងនាមឯកឧត្តមជាប្រធានគណៈកម្មការផលិតភាពយន្តត្រូវការពេលសិក្សាអំពីលក្ខណៈសម្បត្តិតួអង្គឯកស្ថានភាពក្នុងសម័យកាលនិងទីតាំងសម្រាប់ថតដើម្បីធ្វើឲ្យខ្សែភាពយន្តមួយនេះដូចទៅនឹងអ្វីដែលបានកើតឡើងក្នុងអតីតកាលពិតៗឯកឧត្តមមហាយុទ្ធបានមានប្រសាសន៍បន្ថែមទៀតថាបើទោះជាយើងមានឧបករណ៍សម្ភារៈសម្រាប់ផលិតគ្រប់គ្រាន់ក៏ដោយអ្វីដែលសំខាន់នោះគឺតួសម្ដែងដូច្នេះឯកឧត្តមសង្ឃឹមថាបងប្អូនសិល្បករជើងចាស់នឹងចំនួនក្រោយនឹងរួមគ្នាប្រឹងប្រែងឲ្យសមត្ថភាពដើម្បីឲ្យខ្សែភាពយន្តប្រវត្តិសាស្ត្រថ្នាក់ជាតិដែលរៀបរាប់ជីវិតពិតរបស់ស្ថាបនិកមេកទេឯកនិងប្រតិបត្តិការនយោបាយឆ្នះឆ្នះផលិតប្រកបដោយភាពជោគជ័យដោយសារដំណើររឿងនៃខ្សែភាពយន្តមានលក្ខណៈប្រវត្តិសាស្ត្រកម្រិតថ្នាក់ជាតិជាប្រវត្តិនៃខ្សែជីវិតជាក់ស្ដែងរបស់សម្ដេចតេជោផងនោះទើបសម្ដេចសម្រេចឲ្យបង្កើតគណៈកម្មការផលិតខ្សែភាពយន្តនេះឡើងដោយក្នុងនោះមានឯកឧត្តមមហាយុទ្ធរដ្ឋលេខាធិការក្រសួងព័ត៌មានជាប្រធានលោកហ៊ុយវាសនាអនុប្រធានឯកឧត្តមអ្នកឧត្តមសេនីយ៍និបសវ័តទីប្រឹក្សាឯកឧត្តមអ្នកឧត្តមសេនីយ៍សៅសុខាទីប្រឹក្សាឯកឧត្តមអ្នកឧត្តមសេនីយ៍គតិបណ្ឌិតហ៊ីងប៊ុនហៀងទីប្រឹក្សាឯកឧត្តមឧត្តមសេនីយ៍ឯកជឿនសវណ្ណថាទីប្រឹក្សាឯកឧត្តមវ៉ាន់ឆាជួនទីប្រឹក្សានិងឯកឧត្តមអស់លោកជាច្រើនរូបជាសមាជិកនិងអនុប្រធានគណៈកម្មការសូមជម្រាបថារឿងកូនប្រុសក្រោមពន្លឺព្រះច័ន្ទពេញបរមី
កន្លងមករឿងនេះត្រូវបានតាក់តែងនិពន្ធជាលខោននិយាយនិងចាក់ផ្សាយនៅតាមប្រព័ន្ធផ្សព្វផ្សាយនានានៅកម្ពុជាដែលទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់ប្រិយមិត្តអ្នកស្ដាប់ទូទាំងប្រទេសនិងជាខ្សែរឿងដែលមានប្រជាប្រិយភាពបំផុតលោកលោកស្រីប្រិយមិត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីរដ្ឋលេខាធិការប្រចាំការអយ្យដមវង្សីពិសុទ្ធទទួលជួបពិភាក្សាការងារជាមួយអយ្យកៈរដ្ឋទូតរុស្ស៊ីប្រចាំកម្ពុជាអយ្យដមវង្សីពិសុទ្ធរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជារដ្ឋលេខាធិការប្រចាំការនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានទទួលជួបពិភាក្សាការងារជាមួយអយ្យដមអាណាតូលីបូរូវិកអគ្គរដ្ឋទូតសហព័ន្ធរុស្ស៊ីប្រចាំកម្ពុជានៅក្នុងជំនួបពិភាក្សានេះអយ្យដមអាណាតូលីបូរូវិកសូមវិដំឡៃខ្ពស់ចំពោះកម្ពុជាដែលបានគ្រប់គ្រងសភាពការនៃជំងឺ COVID-19 បានល្អប្រសើរពិសេសការគ្រប់គ្រងករណីឆ្លងចូលសហគមន៍ទាំងពីរព្រឹត្តិការណ៍កន្លងមកប្រកបដោយភាពជោគជ័យអយ្យដមមានជំនឿថារាជរដ្ឋាភិបាលកម្ពុជាពិតជានឹងមានសមត្ថភាពគ្រប់គ្រាន់ក្នុងការបន្តគ្រប់គ្រងស្ថានភាពនៃជំងឺនេះតទៅមុខទៀតអយ្យដមអគ្គរដ្ឋទូតក៏បានគូបញ្ជាក់ផងដែរអំពីការគាំទ្ររបស់រុស្ស៊ីចំពោះការចូលរួមរបស់កម្ពុជាក្នុងកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីសហភាពសេដ្ឋកិច្ចអឺរ៉ុបអាស៊ី EU និងការរៀបចំកិច្ចព្រមព្រៀងស្ដីពីការសម្រួលដល់ការវិនិយោគនិងសេវារវាងប្រទេសទាំងពីរព្រមទាំងលទ្ធភាពរបស់រុស្ស៊ីក្នុងការផ្ដល់ការបណ្ដុះបណ្ដាលជំនាញបច្ចេកទេសពិសេសតាមសំណពរនិងតម្រូវការរបស់ភាគីកម្ពុជាអយ្យដមអគ្គរដ្ឋទូតក៏បានជម្រាបជូនផងដែរអំពីកិច្ចសហប្រតិបត្តិការពាក់ព័ន្ធនឹងវ៉ាក់សាំងជំងឺ COVID-19 Sputnik V និងវ៉ាក់សាំងប្រភេទផ្សេងទៀតដែលបានអភិវឌ្ឍដោយប្រទេសរុស្ស៊ីអយ្យដមបានបន្តថាពិភពលោកនេះมันអាចប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 បានជោគជ័យទាំងស្រុងទេប្រសិនបើគ្មានវ៉ាក់សាំងហើយរុស្ស៊ីគ្មានរបៀបវិរៈអ្វីនៅពីក្រោយបញ្ហាវ៉ាក់សាំងនេះទេអយ្យដមវង្សីវិសុទ្ធបានវិដំឡៃខ្ពស់ចំពោះចំណងមិត្តភាពជាប្រពៃណីរវាងប្រទេសទាំងពីរនិងទូរនីតិរបស់រុស្ស៊ីនៅក្នុងដំណើរការអភិវឌ្ឍកម្ពុជាពិសេសការអភិវឌ្ឍធនធានមនុស្សដែលផលិតបាននៅធនធានមនុស្សដ៏ចំណាននិងមានសមត្ថភាពខ្ពស់អយ្យដមក៏បានផ្លាស់ប្ដូរមតិនិងទស្សនៈមួយចំនួនផងដែរដើម្បីជាផលប្រយោជន៍នៃប្រទេសទាំងពីរទាំងនៅក្នុងក្របខ័ណ្ឌនៃកិច្ចសហប្រតិបត្តិការទ្វេភាគីនឹងទាំងនៅក្នុងក្របខ័ណ្ឌនៃកិច្ចសហប្រតិបត្តិការតំបន់និងពិភពលោកអយ្យដមវង្សីវិសុទ្ធក៏មានប្រសាសន៍ផងដែររាជរដ្ឋាភិបាលបានសម្រេចជាគោលការណ៍ក្នុងការចាត់ទុកវ៉ាក់សាំងជាតម្រូវការជាយុទ្ធសាស្ត្ររបស់កម្ពុជាក្នុងការប្រយុទ្ធនិងឈានទៅលុបបំបាត់ជំងឺ COVID-19 ព្រោះវ៉ាក់សាំងនេះមិនត្រឹមតែជួយការពារអាយុជីវិតប្រជាជននិងអាចយកឈ្នះលើជំងឺ COVID-19 ប៉ុណ្ណោះទេតែវាក៏អាចផ្ដល់លទ្ធភាពដល់កម្ពុជាឲ្យអាចដំណើរការសកម្មភាពសេដ្ឋកិច្ចបានពេញលេញឡើងវិញពិសេសដើម្បីផ្ដល់នូវទំនុកចិត្តដល់អ្នកវិនិយោគឲ្យហ៊ានមកវិនិយោគនៅកម្ពុជាក៏ដូចជាដើម្បីអាចទាក់ទាញវិនិយោគបានបន្ថែមទៀតពាក់ព័ន្ធនឹងកិច្ចសហប្រតិបត្តិការផ្នែកសេដ្ឋកិច្ចនិងហិរញ្ញវត្ថុភាគីទាំងពីរក៏បានពិភាក្សានិងផ្លាស់ប្ដូរមតិពាក់ព័ន្ធនឹងការរៀបចំកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីសហភាពសេដ្ឋកិច្ចអឺរ៉ុបអាស៊ី EU ក៏ដូចជាលទ្ធភាពនៃការរៀបចំកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរវាងប្រទេសទាំងពីរផងដែរភាគីទាំងពីរក៏បានពិភាក្សាផងដែរអំពីការទាក់ទាញនិងការជំរុញវិនិយោគរបស់ក្រុមហ៊ុនរុស្ស៊ីនៅកម្ពុជាការដោះស្រាយបំណុលចាស់និងការបណ្ដុះបណ្ដាលធនធានមនុស្សគ្រួសារកើតបានកូនភ្លោះ3នាក់បានទទួលអំណោយដល់សប្បុរសធម៌ពីសម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនអយ្យដមសេងទៀងជំនួយការផ្ទាល់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅព្រឹកថ្ងៃទី2កុម្ភៈបានអញ្ជើញនាំយកអំណោយសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងសម្ដេចកតេព្រឹទ្ធបណ្ឌិតចែកជូនប្រជាពលរដ្ឋសម្រាលទីរិកាភ្លោះ3នាក់ត្រូវជាចៅចៅរបស់សម្ដេចតេជោនិងសម្ដេចកតេព្រឹទ្ធបណ្ឌិតដល់ទីលំនៅឋានរបស់គ្រួសារកូនភ្លោះ3រស់នៅក្នុងភូមិព្រែកថ្លឹងសង្កាត់ជើងឯកខណ្ឌដង្កោរាជធានីភ្នំពេញ
អំណោយដល់សប្បុរសទាំងនោះរួមមានថវិកា 5 លានរៀល អង្ករ 50 គីឡូក្រាម ទឹកដោះគោ 2 កេសធំ ស្ករស 5 គីឡូក្រាម សរង 2 និងក្រមា 2 ទីរការផ្លូទាំង 3 នាក់នេះប្រសូតនៅថ្ងៃទី 18 ខែមករាឆ្នាំ 2021 នៅមន្ទីរពេទ្យ កាឡាម៉ែត ជាកូនលើកទី 2 របស់ឪពុកឈ្មោះសយសុណា អាយុ 30 ឆ្នាំ ម្ដាយឈ្មោះហងចន្ទា អាយុ 27 ឆ្នាំ អ្នកទាំង 2 មានមុខរបរជាកម្មករ កម្មការិនីរោងចក្រ នៅចំពោះមុខគ្រួសារកូន ឯកឧត្តម សេងទៀង មានប្រសាសន៍ពំនាំនឹងការផ្ដាំផ្ញើសាសុសុខទុក ដោយសេចក្តីនឹករលឹកយ៉ាងជ្រាលជ្រៅជាទីបំផុត ពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែន និងសម្ដេចគតិប្របណ្ឌិត ដែលជានិច្ចការសម្ដេចទាំងទ្វេ តែងតែផ្ញើនឹងការនឹករលឹក ចំពោះប្រជាពលរដ្ឋនៅគ្រប់ទីកន្លែងទាំងអស់ ក្នុងប្រទេសកម្ពុជា ឯកឧត្តមជំនួយការផ្ទាល់មានប្រសាសន៍ឲ្យដឹងដែរថា ចាប់តាំងពីឆ្នាំ 1999 រហូតមកដល់បច្ចុប្បន្ននេះ ពលគឺរយៈពេល 22 ឆ្នាំកន្លងមកនេះ មានគ្រួសារប្រសូតទារក ផ្លោះ 3 នាក់ ឬ 4 នាក់ ចំនួន 373 គ្រួសាររួចហើយ បានទទួលអំណរឧបត្ថម្ភដល់សប្បុរសធម៌ ពីសម្ដេចតេជោ និងសម្ដេចគតិប្របណ្ឌិត ក្នុងការជួយទំនុកបម្រុងដល់ការលំបាកខ្វះខាត ក្នុងជីវភាពរស់នៅប្រចាំថ្ងៃ ពិសេសការចិញ្ចឹមបីបាច់ទារក ផ្លោះ 3 នាក់ ត្រូវជាចៅចៅរបស់សម្ដេចទាំងទ្វេនៅពេលឆ្លងទន្លេរួច ឯកឧត្តមមានប្រសាសន៍បន្តថា ចំនួនគ្រួសារទារកផ្លោះ 3 នាក់នេះ មានច្រើនជាងនេះទៀត ដែលសម្ដេចតេជោនិងសម្ដេចគតិប្របណ្ឌិត បានឧបត្ថម្ភតាមរយៈអ្នកតំណាងរាស្ត្រនិងក្រុមការងារចោះជួយប្រជាពលរដ្ឋនៅតាមមូលដ្ឋាន ភូមិឃុំស្រុករាជធានីខេត្ត កាលពីមុនឆ្នាំ 1999 ឯកឧត្តមមានប្រសាសន៍បន្តថា ចំនួនឧបត្ថម្ភទាំងអស់នេះ មិនមែនជាអំណោយរបស់រដ្ឋាភិបាល អំណោយរបស់កាកបាទក្រហមកម្ពុជា ឬអំណោយរបស់គណៈបក ដែលបម្រើឲ្យសកម្មភាពនយោបាយនោះទេ ផ្ទុយទៅវិញ អំណោយទាំងនេះគឺជាអំណោយទានកើតចេញពីទឹកចិត្តជ្រះថ្លាប្រកបដោយការគិតគូរខ្ពស់ របស់សម្ដេចតេជោនិងសម្ដេចគតិប្របណ្ឌិត ដែលបានជួយយល់ពីការលំបាកពិតប្រាកដ ចំពោះប្រជាពលរដ្ឋ ដែលមានប្រសូតទារក 3 ឬ 4 នាក់ពិតប្រាកដ តំណាងគ្រួសារកូនភ្លោះបានថ្លែងនូវអំណរគុណយ៉ាងជ្រាលជ្រៅបំផុត ជូនចំពោះសម្ដេចតេជោនិងសម្ដេចគតិប្របណ្ឌិត ដែលជានិច្ចកាលតែងតែជួយដល់ប្រជាពលរដ្ឋគ្រប់កលៈទេសៈទាំងអស់ ពិសេសចំពោះប្រជាពលរដ្ឋមានទុក្ខលំបាក គឺតែងតែមានវត្តមានសម្ដេចទាំងទ្វេ ចោះជួយអន្តរាគមន៍គ្រប់ពេលវេលា សូមបញ្ជាក់ថារាជធានីភ្នំពេញ មានគ្រួសារប្រសូតបានទារកផ្លោះ 3 ចំនួន 40 គ្រួសារហើយ ដែលទទួលបាននូវការឧបត្ថម្ភនៅអំណោយជាសម្ភារៈនិងថវិកា ពីសម្ដេចតេជោនិងសម្ដេចគតិប្របណ្ឌិត ក្នុងការជួយសម្រាលដល់ការលំបាករបស់ខ្លួន ក្នុងការចិញ្ចឹមទារកផ្លោះ 3 នាក់ សិក្ខាសាលាឆ្លបបញ្ចាំងស្ដីពីការធ្វើបរិយាបន្ននៅក្នុងដំណើរការរៀបចំនិងកសាងកម្មវិធីវីដេអូឃុំសង្កាត់ និងការធ្វើបរិយាបនគាំពារសង្គមក្នុងការឆ្លើយតបកូវីដ-19 សម្រាប់ជនមានពិការភាពដែលសហការរៀបចំដោយកម្មវិធីអភិវឌ្ឍសហប្រជាជាតិ UNDP ជាមួយអង្គការជនពិការកម្ពុជាបានប្រារព្ធធ្វើនៅសន្តិការភ្នំពេញ ថ្លែងបើកសិក្ខាសាលាឯកឧត្តមអែមច័ន្ទមករារដ្ឋលេខាធិការក្រសួងសង្គមកិច្ច អតីតយុទ្ធជននិងយុវនីតិសម្បទានិងជាអគ្គលេខាធិការនៃអគ្គលេខាធិការដ្ឋានក្រមប្រឹក្សាសកម្មភាពជនពិការមានប្រសាសន៍ថាសិក្ខាសាលានេះមានគោលបំណងធ្វើការឆ្លុះបញ្ចាំងពីវឌ្ឍនភាពនិងបង្ហាញពីបញ្ហាប្រឈមនៃការអនុវត្តគម្រោងដើម្បីពិនិត្យមើលលើការអនុវត្តថាតើគម្រោងមានឥទ្ធិពលយ៉ាងណាទៅលើការផ្លាស់ប្តូរជីវវិជ្ជមាននិងស្វែងយល់ពីយន្តការដែលមានប្រសិទ្ធភាព ដើម្បីធ្វើឲ្យប្រសើរឡើងនៅដំណើរការរៀបចំនិងស្វែងយល់ថាយុទ្ធសាស្ត្រសំខាន់អ្វីខ្លះ ដើម្បីធានានូវរាល់ការអន្តរាគមន៍និងគោលការណ៍នយោបាយនានា ដែលទាក់ទងទៅនឹងការឆ្លើយតបរបស់កូវីដ-19 អាចទទួលបានសម្រាប់ជនមានពិការភាព និងគ្រួសាររបស់ពួកគេ ដែលកំពុងរស់នៅក្រោមបន្ទាត់ភាពក្រីក្រ ដើម្បីតាមដាននិងឆ្លើយតបចំពោះបញ្ហាប្រឈមរបស់ជនពិការ ក្នុងការទទួលបានការគាំពារសង្គមនិងប្រមូលអនុសាសន៍ ឬសកម្មភាពអតិភិបពីជនមានពិការភាព តាក់ទងទៅនឹងសេវាកម្ម និងយន្តការគាំពារសង្គម ដែលរាប់បញ្ចូលក្នុងអំឡុងពេលជំងឺរាតត្បាតកូវីដ-19 ឯកឧត្តមរដ្ឋលេខាធិការបានលើកឡើងថា
ជនមានពិការភាពនៅប្រទេសកម្ពុជាប្រឈមនឹងបញ្ហាជាច្រើនដូចជាការរើសអើងក្នុងការទទួលបានការអប់រំសុខភាពការងារសេវាកម្មផ្សេងៗដែលពួកគេជាជនដែលងាយទទួលរងគ្រោះដោយអំពើហិង្សានិងការរំលោភបំពានសិទ្ធិផ្សេងៗចំណែកឯការរៀបចំនិងកសាងកម្មវិធីវិនិយោគឃុំសង្កាត់ដោយដាក់បញ្ចូលរាល់បញ្ហានិងតម្រូវការរបស់ជនមានពិការភាពនៅមានកម្រិតហើយការទទួលបានសេវាផ្លូវច្បាប់នៅមានកម្រិតនៅឡើយដែរនៅក្នុងបរិវេណវត្តតងត្រឡាចស្ថិតក្នុងឃុំតងត្រឡាចស្រុកស្រីសន្ធោខេត្តកំពង់ចាមអង្គការលើហឹងទីប្រឹក្សាសម្ដាគៈមហាសេនាបតីតេជោហ៊ុនសែនបាននាំនៅអំណោយឯកឧត្តមហ៊ុនម៉ាណែតជាថវិកាប្រមាណ 5,000 ដុល្លារថ្នាំពេទ្យមួយចំនួនកុំព្យូទ័រមួយគ្រឿងផ្ដល់ជូនប្រមាណ680គ្រួសារលោកប៊ុនវុទ្ធាអគ្គនាយក SOTO បានមានប្រសាសន៍លើកឡើងថាប្រជាពលរដ្ឋទូទាំងឃុំតងត្រឡាចបានមានប្រសាសន៍ថ្លែងអំណរគុណនិងសូមចងចាំទុកជាប្រវត្តិសាស្ត្រចំពោះប្រមុខរាជរដ្ឋាភិបាលសម្ដេចតេជោហ៊ុនសែននិងសម្ដេចគតិប្រធបណ្ឌិតបុរនីហ៊ុនសែនដែលផ្ដល់អំណោយដល់ថ្លៃថ្លាដោយជួយឧបត្ថម្ភការកសាងផ្លូវបេតុងមួយខ្សែប្រវែង7គីឡូម៉ែត្រនិងទទឹង7តភ្ជាប់ទៅផ្លូវជាតិលេខ8នៅក្នុងឃុំតងត្រឡាចអង្គការអែលសរុំស្ថាបនិកក្រុមហ៊ុន KEP តំណាងក្រុមការងារចុះជួយឃុំតងត្រឡាចបានមានប្រសាសន៍លើកឡើងថាអំណោយដល់ថ្លៃថ្លារបស់សម្ដេចតេជោហ៊ុនសែនតាមរយៈឯកឧត្តមហ៊ុនម៉ាណែតបានកំពុងបន្តស្ថាបនាឡើងពីមួយថ្ងៃទៅមួយថ្ងៃធ្វើឲ្យមានសមិទ្ធផលជាច្រើនបានកើតឡើងដូចជាផ្លូវថ្នល់សាលារៀនបណ្ណាល័យវត្តអារាមអណ្ដូងទឹកសាលាឃុំមន្ទីរប៉ប៉ុស្តិ៍នគរបាលឃុំម៉ាស៊ីនភ្លើងនិងសាខាកាកបាទក្រហមស្រុកស្រីសន្ធរអង្គការលើហឹងបានមានប្រសាសន៍ថាតាមរយៈការចរិតទុកនៅពាក្យស្លោកដែលនឹងដកជាប់ជាមួយប្រជាពលរដ្ឋនិងអ្នកដឹកនាំកម្ពុជាគ្រប់ជំនាន់គឺអរគុណសន្តិភាពម្យ៉ាងវិញទៀតការនាំគ្នាចងចាំនិងគិតដល់សន្តិភាពគ្រប់នាទីគឺនឹងធ្វើឲ្យប្រទេសយើងកាន់តែមានសុវត្ថិភាពស្ថិរភាពនិងសន្តិភាពយូរអង្វែងដែលជាបំណងប្រាថ្នារបស់ពលរដ្ឋខ្មែរគ្រប់រូបមានសន្តិភាពទើបមានអ្វីៗគ្រប់យ៉ាងមកទល់សពថ្ងៃនេះអង្គការលើហឹងបានមានប្រសាសន៍ថាតាមរយៈការចរិតទុកនៅពាក្យស្លោកដែលនឹងដកជាប់ជាមួយប្រជាពលរដ្ឋនិងអ្នកដឹកនាំកម្ពុជាគ្រប់ជំនាន់គឺអរគុណសន្តិភាពម្យ៉ាងវិញទៀតការនាំគ្នាចងចាំនិងគិតដល់សន្តិភាពគ្រប់នាទីគឺនឹងធ្វើឲ្យប្រទេសយើងកាន់តែមានសុវត្ថិភាពស្ថិរភាពនិងសន្តិភាពយូរអង្វែងដែលជាបំណងប្រាថ្នារបស់ពលរដ្ឋខ្មែរគ្រប់ៗរូបមានសន្តិភាពទើបមានអ្វីៗគ្រប់យ៉ាងមកទល់សពថ្ងៃអំណោយរបស់ឯកឧត្តមសេនីយ៍ហ៊ុនម៉ាណែតបានផ្ដល់ថវិកាជូន680គ្រួសារក្នុងមួយគ្រួសារនីមួយៗទទួលបានថវិកា 10,000 រៀលនិងថ្នាំពេទ្យ3កញ្ចប់តូចនិងឧបត្ថម្ភកុំព្យូទ័រមួយគ្រឿងដល់សាលាឃុំតងត្រឡាចឧបត្ថម្ភស៊ីម៉ង់10តោនក្នុងការចាក់សាបឧបត្ថម្ភថវិកាកិច្ចការនារីឃុំឧបត្ថម្ភក្រុមការងារមានជំងឺនិងចងដៃគ្រួសារដែលបានរៀបអភិបាលក្នុងនោះតាមរយៈក្រុមការងារឯកឧត្តមប៉ាសុជាតិវងបានឧបត្ថម្ភម៉ូតូមួយគ្រឿងដល់សមាជិកឃុំសម្រាប់បម្រើការងាររដ្ឋបាលផ្សេងផ្សេងសប្បុរសជនដែលបានចូលរួមមានលោកអុកញ៉ាជាលៀងហុងនិងលោកជំទាវបានចូលរួមថវិកា 2,000 ដុល្លារលោកអុកញ៉ាអែលសរុំនិងលោកជំទាវបានចូលរួមថវិកា 1,650 ដុល្លារនិងអគ្គនាយកប៊ុនវុទ្ធានិងលោកស្រីបានចូលរួមថវិកា 650 ដុល្លារលោកលោកស្រីប្រិមត្តទូរទស្សនិកជនជាទីគោរពព័ត៌មានជាតិដែលលោកអ្នកនាងទៅបានទស្សនានៅពេលនេះចប់តែប៉ុណ្ណេះកម្មវិធីបន្តលោកអ្នកបានទស្សនានៅព័ត៌មានអន្តរជាតិសំខាន់ៗវិញម្ដងខណៈនេះយើងខ្ញុំទាំងពីរអ្នកព្រមទាំងក្រុមការងារព័ត៌មានជាតិសូមអរគុណសូមគោរពលា